អន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី1រ៉ោនវ៉ាបាទទឹកទី1គឺមិត្តភាពអន្តរជាតិតែកាអេរ៉ាវ៉ាន់បាទទឹកបកគលក្រហមមីឡែនបាទទឹកបកគលគៀមមកពីប្រទេសអ៊ីរ៉ង់បាទ80ដុល្លារបាក់ឡាក៏អ៊ីរ៉ង់អន្តរឡយ៉ាងឆ្វេងបាទដៃរ៉ាអេរ៉ាវ៉ាន់ចាក់ជួយបាទមកជើងបាទពីអេរ៉ាវ៉ាន់យ៉ាជួយពីកឡាកូមីឡានបាទបកកាយជួយបាទអបទៅគុំស្ដាមរបស់អេរ៉ាវ៉ាន់ទៅគុំជួយហើយមកទៀតហើយបន្តកឡាកូអេរ៉ាវ៉ាន់គួរបាទតែបាទមិនប្រកាសថាល្អជំគុំទេបាទដាក់គួរលោកកញ្ញាកដាលបាទប្រាំបាទហានបាទវាទីខាងក្រោយបាទតាំងពីជើងតោះទៅសរវិញបាទតាំងបាទពីចាក់ដល់ស្ដាំខាងវាស្ដាប់ទៅជួយបាក់អេរ៉ាវ៉ាន់ជាលោជួយដល់ស្ដាំសរដាក់ជួយបាក់មីឡែនបាទរបស់ប្រចាំជួយពីមីឡែនទៅជួយមួយទៀតតាំងជួយទៅជួយហើយបាទចេញបាក់មួយឈុតអស់ដល់ជួយស្ដាំសរទៅដល់អេរ៉ាវ៉ាន់ចូលចាក់អ៊ីកូមកគូបាទបាននៅកាទីទីគុំតិចបាទតើពីលកមីឡែនរបស់អេរ៉ង់លើកអញ្ញាក្តាញ់យេតបាទក្រៅកណ្ដុបជីវតអាក់ស្ដាំពីមីឡែនបាទគាត់ជួយដល់ពេលស្ដាំសងគាត់ជួយគាត់ក៏ស្ដាំពេលស្ដាំពីអេរ៉ាវ៉ាន់ឡើងពេលជួយសងគាត់ជួយបាទតោះហើយចង់ជួយរបស់បាទដល់ពេលឆាក់ស្ដាំសងដល់ពេលគាត់ជួយតាមពីអេរ៉ាវ៉ាន់បាទវិញ្ញាណបាយតម្រាប់ពុទ្ធអាក្រោនយ៉ាងឆ្វេងទៅឆ្វេងពីអេរ៉ាវ៉ាន់យ៉ាងឆ្វេងតាមរយៈដល់ឆ្វេងខាងស្ដាប់នៅលើចំណុចឆ្វេងខាងក្រោនទៅឆ្វេងកាត់ទៅស្កាន់សងដល់ឆ្វេងទៅឆ្វេងរបស់មីឡែនវិញក្រុមប្រជាជនរបស់អេរ៉ាវ៉ាន់អើអោបាទមីឡែនទួលបតារាប់ទេបាទហើយមកវិញបានយ៉ាងឆ្វេងទៅអត់ទេខាងស្ដាំរបស់អេរ៉ាវ៉ាន់តាមរៃខ្វាយការជួយរបស់ប្រចាំគឺគាត់ធ្វើខុសទៅស្ដាំមកឲ្យខំចិត្តអស់ខ្លួនហើយមកទៅជិះតាមរបស់អេរ៉ាវ៉ាន់ពេលតាមរបស់មីឡែនទៅខាងក្រោមអត់គឺទេពេលស្ដាំទៅជួយអេរ៉ាវ៉ាន់ដាក់អត់បញ្ហាគាត់ជួយខោដល់ស្ដាំតាមជួយគេគាត់តាមនេះទៅខាងក្រោមធ្វើកាត់បាត់តាមអំសោទៅជួយបាទតោះមកវិញពីមីឡែនបាទតាមរបស់អេរ៉ាវ៉ាន់ជួយគេផុតចាប់ទៅទី1ធានអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី2រ៉ោនគូបាទទឹកទី2គូមិត្តភាពអន្តរជាតិពីតំបន់ទឹកទេអ្នកជួយទប់តិចតិចចាប់ជើងទៅវិញទៅស្ដាំរបស់មីឡែនអ្នកជួយដល់ស្ដាំសងទឹកជួយគេផុតទៅស្ដាំមកវិញគូមកជួយវិញពេលស្ដាប់ពេលបំរំបាទមីឡែនលោកមែនតើបាទអេរ៉ាវ៉ាន់ជាយាបតាំងចមោបិទមុខបាទផ្ដាយបាទចូលដល់ពេលខាងក្រុមតាមទៅទៀតក៏ស្ដាប់ពេលក៏ពេលស្ដាប់សូរទៅពេលស្ដាប់បកកាយស្ដាប់របស់អេរ៉ាវ៉ាន់ពេលស្ដាប់របស់មីឡែនគេឡោជួយរបស់អេរ៉ាវ៉ាន់ពេលខាងក្រុមយេទៀតគាត់ស្ដាប់ងារគាត់អើចូលពីរបស់ Quest ខាងលើកែងធ្វើកែងស្ដាប់ទៅគាត់គាត់ស្ដាប់ចាក់ជើងបាត់ស្ដាប់ទៅទុកជើងវិញងារគាត់ទៅវិញសងលើលើទៅដល់ហើយស្ដាប់នៅមីឡែន Quest ស្ដាប់អត់ចូលពីអេរ៉ាវ៉ាន់ដល់ជួយធ្វើទៅខាងក្រោមអើចូលទៅទុកជួយអេរ៉ាវ៉ាន់ដល់ស្ដាប់ធ្វើទៅខាងក្រោមមីឡែនទៅឆ្វេងទៅវិញទៅឆ្វេងខាងលើជើងបែកទៅឆ្វេងស្ដាំរបស់អេរ៉ាវ៉ាន់ស្ដាំសងឆ្វេងស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំរបស់មីឡែនឆ្វេងស្ដាំបាញ់លុបទៅហ៊ឺអូបាទអេរ៉ាវ៉ាន់ទីទីបាក់បាក់មុខដែរប៉ុន្តែដៃរបស់មីឡែនមិនធម្មតា
ra ក្រមតាតាយកចូលដល់ស្ដាំទឹកឆ្វេងហើយបានបាត់ចូលឆ្វេងខំអពុទ្ធកម្មស្កាន់សរលោកដែរយ៉ាឆ្វេងយ៉ាឆ្វេងទៅវិញទៅស្ដាំដល់ស្កាន់សរទៅវិញហើយបាត់ទៅបន្តចាំឆ្វេងខាងលើបន្តលោះដៃតិចទឹកឆ្វេងអូចូលឆ្កាន់ទឹកឆ្វេងអូតែអាបាច់កៅជើងគាត់គាត់ធ្វើចាប់ចាក់ជើងបានទឹកខាងក្រោមអត់ទួលពុកស្ដាំខែមួយទៀតគាត់ស្ដាំវិលអេរ៉ាវ៉ាន់ដល់ដល់ចូលទៅទឹកឆ្វេងខកខាងស្អាំសូនទឹកស្ដាំរបស់អេរ៉ាវ៉ាន់ហើយតាមទៅរកពុកទឹកប្រាប់គាត់ថាក្រោមចូលចាប់ជើងឯងចូលទីមករុញចូលទៅទឹកទីអេរ៉ាវ៉ាន់ជៀមនៅទីលើជៀមតាមវិធីទៅទឹកទី2អាចូលទឹកឆ្វេងកខោទឹកអំសោអំស្ដាប់ពុកឆ្វេងកស្ដាំសោវិញតាំងកែចៃស្ដាំដល់បោះឆ្វេងទឹកឆ្វេងកបានតាមទៀតតាមទៀតពីអេរ៉ាន់តាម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 ចាក់ទឹកទី2ចំពោះរាំទឹកទី5គូទី4ដែលជាគូមិត្តភាពអន្តរជាតិកម្ពុជាអ៊ីរ៉ង់ទឹកទី3ទៀតទឹកឯព្រាត់ផារ៉ៃណារ៉ោទឹកទី3ជាទឹកឯព្រាត់គូមិត្តភាពអន្តរជាតិបាទបែកកែវមកពលរហមពលធាវមីឡែងមកពីទីរំខ្វេងតាមបាំងតាមដៃលឿនលឿនដល់ស្ទឹកមកទីជួយសរមីឡែងគឺមកធ្វើតាមជួយសរអ្នកតតអ្នកតលប្រនេះទឹកកែធ្វើជុំតាមបានគ្រាតតជាប់រួមជុំពីអេរវ៉ាន់ជិះជើងជាប់ចាំលេខបាច់អមទេអត់ទេលោកយ៉ាងណាគេអាចោលតែបាក់ពីមីឡែនទឹកខាងក្រោមគាត់ឆ្វេងទៀតហើយបានជិះដល់ចោលជិះដល់ចោលដល់ខាងនេះគាត់ចាប់បានជិះគុំវិញតាមស្ដាប់ជិះគុំស្ដាប់ដល់ជិះគាត់លោកយ៉ាងណាគេអាចោលទឹកឆ្វេងរបស់អេរវ៉ាន់លោកចោលមកបាក់ពីបងគុំស្ដាប់ទៀតទេគូអូបាក់មួយក្បាច់នេះស្អិតបាទលោកកញ្ញាគុំតោះបាក់មួយមួយអត់ខែតាមទៅស្របតាក់បាល់ស្ដាមរបស់អេរវ៉ាន់គុំធ្វើទៅគុំធ្វើគាត់ជើងចាប់កាត់ទៅអាតែពីរទៅដល់តាមនេះទៀតផ្ទាល់ស្បាន់ដល់ពីលើវិញទៅទៅទៅពីបែកកាក់អេរ៉ាវ៉ាន់ហាក់ទៅខាងស្ដាំមកទៀតពីមីឡែនទៅចូលទៅខាងក្រោមហើយមកស្ដាប់ពុកទៀតបាទកុំយ៉ាងការយងកលើកទី2បាទលោកយ៉ាងបានទៅមើលចូលខាងខាងអាចោជួយទៅវិញទៅស្ដាប់ខាងក្រោមតាមស្ដាំសរស្ដាំទៅវិញទៅធ្វើទៅស្ដាប់ខាងក្រោមអាចោឆ្វេងទៅបានចោះស្ដាំខាងមួយទៀតគាត់ឆ្វេងមិនដាក់មួយជើងតើស្ដាំរបស់អេរ៉ាវ៉ាន់ហើយចោះស្ដាំគាត់ស្ដាប់ចាក់ជើងខាងគាត់ស្ដាំរបស់អេរ៉ាវ៉ាន់អាចោឆ្វេងស្ដាំគាត់ឆ្វេងអាយ៉ាអាយ៉ាអាយ៉ាទឹកពេលហើយគាត់ឆ្វេងបាទចូលទៅទៅពីរវ៉ាន់ចាក់ទុកដល់ស្ដាំខាងជួយទៅគុំស្ដាំទៅគុំស្ដាំទៅគុំស្ដាំប្រាប់អេរ៉ាវ៉ាន់បាទបីជគុំអាចទៅដល់មីឡែនថយទៅដាក់ជើងទាត់អាយ៉ាវិធីទីចុងក្រោយចាក់ទឹកទី3ចាក់ទឹកទី3ណាស់មីឡានក៏សប្បាយចិត្តមែនទេសូមសម្ដែងគំរូរបស់បងប្អូនទស្សនានៅទីនេះផ្ទាល់គ្រឿងតែពេញចិត្តជួយចិត្តឥឡូវយើងមកមើលរូបភាពខ្លះការប្រកួតការធ្វើការប្រកាសលទ្ធផលជាផ្លូវការបានបាទសូមអរគុណកីឡាករបងកូឃ្យូមីឡេតាមអូពីអូពីអរអ្នកកំពុងបងប្អូនរបស់យើងបាទអរគុណបងប្អូន
Yeah.